ជំរាបសួរថ្ងៃនេះនាងខ្ញុំសូមបង្ហាញជាមួយនឹងមុខងារពិសេសមួយគឺមុខងារ Take Away។ មុខងារ Take Away គឺជាមុខងារដែលសម្រាប់អតិថិជនធ្វើការកម្ម៉ង់ដោយផ្ទាល់ដែលគាត់ដែលប្រើប្រាស់ទូរស័ព្ទដើម្បី scan QR តែប៉ុណ្ណោះ។ដំបូងឡើយបងបងគ្រាន់តែ scan QR ដើម្បីធ្វើការ order។ នៅពេលដែលអតិថិជនគាត់អញ្ជើញមកដល់គាត់អាចធ្វើការ scan ដោយប្រើជាមួយនឹងកាមេរ៉ាដើម្បី scan QR Take Away បានដូចនេះបងបងនឹងបានឃើញជាមួយនឹង item ក៏ដូចជា drink ផ្សេងៗរបស់បងផ្ទាល់សម្រាប់ឲ្យភ្ញៀវគាត់ធ្វើការកម្ម៉ង់ផ្ទាល់ដូចគ្នាដែរចឹងអាចជ្រើសរើសជាមួយនឹងភេសជ្ជៈបាន មានជាមួយនឹងទំហំរសជាតិស្ករក៏ដូចជាមួយនឹង topping ផ្សេងផ្សេងបន្តមកទៀតអាចដាក់ជាមួយនឹងការកម្ម៉ង់បាននៅពេលដែល cashier គាត់ចុចពាក្យ to confirm ចំពោះការ order មុនហ្នឹងនឹងលោតជាមួយនឹងការបង់អញ្ចឹងចំពោះបង់នឹងជាក់ស្ដែងគឺយើងអាចឲ្យ barista ធ្វើបានបន្តមកទៀតនៅពេលដែល cashier គាត់បានទទួលជាមួយនឹងការកម្ម៉ង់នោះគាត់នឹងធ្វើការចុចពាក្យថា confirm បន្ទាប់មកនឹងលោតជាមួយនឹង QR បែបនេះសម្រាប់ឲ្យអតិថិជនគាត់ធ្វើការទូទាត់អាចវាយជាមួយនឹងទឹកប្រាក់ដែលអតិថិជនគាត់បានកម្ម៉ង់ជាមួយនឹង drink មួយហ្នឹងរួចរាល់បន្តមកទៀតនៅពេលដែលភ្ញៀវគាត់ scan ទូទាត់ជាមួយនឹង QR រួចរាល់អាចចុចជាមួយនឹងពាក្យ check out ជ្រើសរើសជាមួយនឹង payment check out ដូចនេះនឹងចេញក្រដាស receipt។ ចំពោះក្រដាស receipt គឺអាចឲ្យអតិថិជនបានសូមអរគុណបងបងចំពោះការចំណាយពេលវេលាក្នុងការទស្សនាវីដេអូមួយនេះដូចនេះបើសិនជាបងបងមានជាមួយនឹងតម្រូវការជាមួយនឹង system អាចតាក់ទងមកឥឡូវនេះបានសូមអរគុណ។